វីដេអូមួយនេះធ្វើឡើងជាពិសេសសម្រាប់អ្នកធ្វើវីដេអូក្នុង YouTube ខ្ញុំនឹងបង្ហាញអំពីចំណុចខ្លាំងទាំង5ក្នុងការធ្វើ Brand Channel សួស្ដីអ្នកទាំងអស់គ្នាស្វាគមន៍មកកាន់ Dolte Channel ទី1ឈ្មោះ Channel ឈ្មោះជាចំណុចសំខាន់ជាងគេបំផុតរបស់ Channel ព្រោះវាជាអ្វីដែលអ្នកទស្សនាចំណាំមុនគេអ្នកត្រូវតែយកចិត្តទុកដាក់ក្នុងការសម្រេចចិត្តដាក់ឈ្មោះ Channel ឲ្យបានល្អជាទូទៅឈ្មោះដែលតាក់ទាញគឺខ្លីហើយនឹងងាយស្រួលអានជាពិសេសគឺមានការផ្ដុំចូលគ្នារវាងឈ្មោះម្ចាស់ Channel ជាមួយនឹងពាក្យដែលពណ៌នាពីវីដេអូក្នុង Channel នោះឧទាហរណ៍បើសិនជាខ្ញុំធ្វើវីដេអូអំពីភាពយន្តខ្ញុំនឹងអាចដាក់ឈ្មោះថា Dol Film Dol Review ខ្ញុំធ្វើវីដេអូបង្ហាញ Dol Cover ខ្ញុំធ្វើវីដេអូច្រៀងចម្រៀង Cover Dol Vlog ខ្ញុំធ្វើ Vlog ជាដើមឈ្មោះបែបនេះគឺវាខ្លីហើយងាយស្រួលចាំនិងងាយស្រួលសរសេរប្រសិនបើអ្នកទាំងអស់គ្នានៅតែមិនអាចរកឈ្មោះមួយល្អបានទេខ្ញុំសូមណែនាំទៅកាន់ website មួយដែលមានឈ្មោះថា Business Name Generator ដែលយើងអាចធ្វើការជ្រើសរើសឈ្មោះមួយដែលយើងគិតថាល្អសូមចូលទៅកាន់ website businessnamegenerator.com រួចសរសេរឈ្មោះដ៏ខ្លីរបស់អ្នកហើយចុច generate វានឹងផ្ដល់ឈ្មោះល្អៗយ៉ាងច្រើនដល់អ្នកត្រូវចាំថារើសឈ្មោះមួយណាដែលខ្លីងាយសរសេរនិងស្រួលចាំចំណុចទី2រូបតំណាងឬ logoវាជាចំណុចតាក់ទាញទី2បន្ទាប់ពីឈ្មោះវាមិនពិបាកទេក្នុងការសម្រេចចិត្តព្រោះតែយើងអាចយករូបភាពរបស់យើងក៏បានឬក៏យើងអាចច្នៃប្រឌិតរូបតំណាងថ្មីមួយទៀតក៏បានបើប្រើប្រាស់រូបរបស់យើងសូមរើសរូបណាដែលល្អហើយមើលឃើញមុខរបស់យើងច្បាស់ជៀសវាងដាក់រូបមួយចំហខ្លួនព្រោះអ្នកមើលពិបាកក្នុងការសម្គាល់ហើយវាក៏មិនតាក់ភ្នែកផងដែរបើសិនជាយើងច្នៃប្រឌិតរូបតំណាងថ្មីត្រូវធ្វើយ៉ាងណាឲ្យវាតាក់ទាញនិងមិនរញ៉េរញ៉ៃចំណុចទី3ពណ៌ចំណុចសំខាន់ទី3គឺពណ៌សម្គាល់ Channel Facebook ប្រើពណ៌ខៀវ YouTube ប្រើពណ៌ក្រហមដូច្នេះ Channel របស់យើងក៏ត្រូវតែកំណត់យកពណ៌មួយជាគោលផងដែរ Logo Cover Thumbnail និង Mode នៅខាងក្នុងវីដេអូគួរតែមានរំលេចពណ៌តែមួយដូចគ្នាយូរទៅពេលអ្នកទស្សនាឃើញពណ៌នេះគេអាចនឹងនឹកឃើញពី Channel របស់អ្នកចំណុចទី4បង្កើតក្រុមវីដេអូឬ Playlistវាពិតជាល្អសម្រាប់អ្នកធ្វើវីដេអូច្រើនមុខដូចជាខ្ញុំនិងសម្រាប់អ្នកធ្វើវីដេអូតភាគខ្ញុំបង្កើតវីដេអូការសិក្សាបច្ចេកវិទ្យានិងអាជីវកម្មដូចនេះ playlist វាបានជួយឲ្យអ្នកទស្សនាមិនពិបាកស្វែងរកប្រភេទវីដេអូទាំងនោះទេម្យ៉ាងទៀតវាក៏អាចជួយទាញអ្នកទស្សនាមិនឲ្យចេញពី channel របស់យើងផងដែរចំណុចទី5ដាក់កាលវិភាគផុសវាជាចំណុចខ្លាំងចុងក្រោយរបស់ brand channelធ្លាប់គិតទេថា channel YouTube ល្បីៗសុទ្ធតែមានកាលវិភាគក្នុងការ upload video ពួកគេមិនមែនចេះតែ upload មួយថ្ងៃម្ដងឬក៏មួយខែម្ដងនោះទេហើយអ្វីដែលយើងត្រូវធ្វើនោះគឺព្យាយាមបង្កើត video ឲ្យបានច្រើនរួចរៀបចំកាលវិភាគផុសឲ្យបានទៀងទាត់មួយសប្ដាហ៍ផុស3 video កាន់តែល្អទាំងនេះគឺជាចំណុចខ្លាំងទាំង5របស់ YouTuber សប្ដាហ៍នេះ Teach កំពុងតែធ្វើ channel ឲ្យឡើង brand តាមបែបនេះផងដែរហើយនៅមានវីដេអូកន្លឹះផ្សេងៗទៀតពី YouTube ដែលខ្ញុំដឹងហើយខ្ញុំនឹងព្យាយាមបង្កើតវីដេអូជាបន្តបន្ទាប់សម្រាប់អ្នកទាំងអស់គ្នាខ្ញុំពិតជាសប្បាយចិត្តនៅពេលដែលបានធ្វើវីដេអូចែករំលែកអ្វីដែលល្អដល់បងប្អូនខ្មែរយើងអរគុណសម្រាប់ការទស្សនាហើយយើងនឹងជួបគ្នានៅវីដេអូក្រោយបាយបាយ